មន្ត្រីចាន់ខ្ពស់ស្លាធររាជធានីភ្នំពេញអះអាងថានឹងពលលឺនីតិវិធីបើកសវនកម្មលើសំណុំរឿងកញ្ញាសេងធីរីខណៈមេធាវីបញ្ជាក់ថាកូនក្តីរបស់ខ្លួនបានប្តឹងឧទ្ធរណ៍ប្រឆាំងនឹងសេចក្តីសម្រេចតុលាការជាន់ទាបដែលបានកាត់ទោសឲ្យកញ្ញាជាប់ពន្ធនាគារ6ឆ្នាំរួចហើយកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022សាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមផ្តន្ទាទោសមេធាវីអន្តរជាតិនិងមានសញ្ជាតិខ្មែរអាមេរិកកាំងផងកញ្ញាសេងធីរីឲ្យជាប់ពន្ធនាគារ6ឆ្នាំក្រុមបាត់ចោលប្រកាសញុះញង់និងរំកំណត់ក្បត់ពាក់ព័ន្ធទៅនឹងដំណើរវើត្រឡប់របស់លោកសំរងស៊ីកាលពីឆ្នាំ2019លោកសំតសេហាមេធាវីកាលពីក្តីឲ្យកញ្ញាសេងធីរីប្រាប់វីយូឌីនៅថ្ងៃពុធថាកូនក្តីរបស់លោកបានប្តឹងឧទ្ធរណ៍រួចហើយបន្ទាប់ពីតុលាការក្រុងភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារកាលពីខែមិថុនាឆ្នាំ2022ប៉ុន្តែមកដល់ថ្ងៃទី1ខែកុម្ភៈនេះលោកមិនទាន់ដឹងថាសាលាឧទ្ធរណ៍នឹងបើកសវនកម្មនៅថ្ងៃណានោះឡើយលោកបង្ហាញដែលសង្ឃឹមថាតុលាការជន់ខ្ពស់នឹងផ្ដល់យុត្តិធម៌ដល់កញ្ញាសេងធីរីដែលសារកូនក្តីរបស់លោកជាមនុស្សស្អាតស្អំមិនបានប្រព្រឹត្តបទល្មើសដោយការចាប់ប្រកាន់ឡើយតាមដែលគាត់ប្រាប់ខ្ញុំគឺគាត់មានពីបងសាវនេះហើយគាត់បានហាត់ប្រាណគាត់បានអាចទៅហើយតែទៅនឹងជំហររបស់គាត់គឺមានពីក្រុមបំដែរតែយើងក៏គំថាសុខភាពសុខភាពរបស់គាត់ដែរហើយអ្វីដែលចាប់អារម្មណ៍គឺជំហរនឹងសន្តិភាពរបស់គាត់នៅតែមានគាត់នៅតែថាអាងថាគាត់របស់សង្គមការចាត់ការគាត់បានបញ្ជាក់ទីហើយគាត់ថាគាត់នឹងជួយការតស៊ូដែលហឹងតានឹងហើយនឹងគំថាតលាការជាប់ខ្ពស់នឹងប្រោសជំហរប្រកបដល់គាត់សម្រាប់គាត់ដែលជាជំនួយគ្រូមួយដែលអាចបានប្រតិកម្មនៅខ្ញុំជាមេរវិការពារសិទ្ធិឲ្យថាសេនជូរីនៅតែថាគុំឲ្យគាត់ទៅជាសំណពរដល់តុលាការសិកលាតូអូប្រាច់អង្គខេមនឹងបានបុផុតការចាត់ការដោយសារគាត់នៅតែជាអាតែគាត់បានធ្វើការចាត់ការនេះទេបងអ្នកនំពាកស្លាវធររាជធានីភ្នំពេញលោកជាមេតប្រាប់ VOD នៅថ្ងៃទី1ខែកុម្ភៈថាស្លាវធរនឹងពិនិត្យដោយពន្លឺនីតិវិធីសាវនាកាបើកញ្ញាសេងធីរីបានប្តឹងឧទ្ធររួចមែននោះធម្មតារឿងមានក្នុងខុំរឿងតាមរឿងមានខ្លួនពីច្រើនយើងពលឿននីតិវិធីអត់ទុកយូរទេបាទក្នុងចំណោមទ្វេភាគីជាមួយលោកហ៊ុនសែនកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022មេដឹកនាំសហរដ្ឋអាមេរិកលោកโจបៃដិនបានស្នើឲ្យដោះលែងសកម្មជនដែលត្រូវបានឃុំខ្លួនដោយចោទប្រកាន់ក្រោមហេតុផលនយោបាយរួមទាំងពលរដ្ឋខ្មែរអាមេរិកកាំងកញ្ញាសេងធីរីផងដែរក្រៅពីលោកโจបៃដិននោះអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូរញ៉ូកូតារ៉េបានស្នើឲ្យកម្ពុជាបើកលំហសង្គមស៊ីវិលពលរដ្ឋអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានលោកបញ្ជាក់ថាសង្គមស៊ីវិលពលរដ្ឋអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនបរិស្ថានត្រូវតែបើកលំហនិងទទួលបានការការពារការស្នើរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិនេះធ្វើឡើងអំឡុងពេលដែលលោកកំពុងមានវត្តមាននៅរាជធានីភ្នំពេញដើម្បីចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានកញ្ញាសេងធីរីដែលមានសញ្ជាតិខ្មែរអាមេរិកកាំងនិងជាមេធាវីអន្តរជាតិរូបផងនោះត្រូវបានលោករស់ពិសិដ្ឋចៅក្រមជំនុំជម្រះនៅសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022បានផ្តន្ទាទោសដាក់ពន្ធនាគាររយៈពេល6ឆ្នាំក្រោមបទចោទប្រកាន់រួមគំនិតក្បត់និងញុះញង់ក្រោយការប្រកាសសាលក្រមបានមួយថ្ងៃពោលគឺថ្ងៃទី15ខែមិថុនាឆ្នាំ2022សមត្ថកិច្ចរាជធានីភ្នំពេញបានបញ្ជូនកញ្ញាសេងធីរីចេញពីពន្ធនាគារព្រៃសររាជធានីភ្នំពេញទៅកាន់ពន្ធនាគារខេត្តព្រះវិហារក្រោមហេតុផលដើម្បីរដ្ឋាភិបាលសន្តិសុខសម្ដាប់ធ្នាប់